បាទជំរាបសួរប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះខ្ញុំមានកុំព្យូទ័រមួយគ្រាប់មកដាក់ចែកជូនប្រិយមិត្តទាំងអស់គ្នាបាទចែកជាវីដេអូទេប៉ុន្តែបងប្អូនចង់បានកុំព្យូទ័របងប្អូនអាច chat បាទមកតាម page ក៏បាន chat មកខ្ញុំផ្ទាល់ក៏បាន chat តាមលេខ Telegram បាទដែលខ្ញុំបានដាក់នៅក្នុង description ក៏ដូចជានៅលើអេក្រង់ទូកុំព្យូទ័រនៅលើអេក្រង់បាទនៅលើវីដេអូនេះស្រាប់ បាទអញ្ចឹងសម្រាប់អឺកុំព្យូទ័រមួយគ្រាប់នេះដែរបាទមួយគ្រាប់នេះគឺមួយគ្រាប់មកតាត់ពីអាមេរិកដូចបងប្អូនបានដឹងស្រាប់ហើយខ្ញុំលក់អីវ៉ាន់តែមកតាត់ពីអាមេរិកមកទេបាទហើយសម្រាប់កុំព្យូទ័រមួយគ្រាប់នេះគឺអេក្រង់14អ៊ីញហើយ CPU បាទ Core i5 បាទអញ្ចឹង CPU Core i5 បាទគឺស្អាតតែម្ដងបងប្អូនណានេះគឺ Dell Latitude 748បាទ748មានពីរស៊េរីបាទមាន Core i5 និង Core i7 ហើយសម្រាប់ Core i5 នេះគឺតម្លៃធូរជាង Core i7 បាទអញ្ចឹង Core i7 វា310ដុល្លារហើយ Core i5 នេះលក់ជូនបងប្អូនតែ300អី300អីបងប្អូនគឺតែ260ដុល្លារទេបាទ260ដុល្លារជូនបងប្អូនយកធ្វើការប្រើប្រាស់បាទសម្រាប់ការងារបងប្អូនយកទៅធ្វើការងារការឡាយបាទគឺប្រើបានស្រួលតែម្ដង CPU Core i5 បងប្អូនតម្លើង Windows 11តម្លើង Windows មានអីจึងអាចតម្លើងនឹងបាន CPU អឺ Core i5 គឺខ្ពស់ល្មមនឹងបងប្អូនយកធ្វើការប្រើប្រាស់ការងាររដ្ឋបាលទូទៅបាទកាត់វីដេអូក៏បានដែរបាទមក play ហ្មងព្រោះវីដេអូគ្រាន់ថាយើងកាត់ជាលក្ខណៈតូចតាចព្រោះម៉ាស៊ីនវាអត់មាន VGA ដាច់ទេគ្រាន់តែទៅលើ VGA board ចឹងបងប្អូនអាចប្រើបានទៅតាមលទ្ធភាពសមត្ថភាពរបស់កុំព្យូទ័រនេះតែបងប្អូនយកធ្វើការងារការឡៃរដ្ឋបាលទូទៅគឺរលូនតែម្ដងបាទហើយបងប្អូនខ្លះក៏ថាយកទៅគូប្លង់គួរឲ្យបានបាទព្រោះថាម៉ាស៊ីនហ្នឹងវារៀងតូចអឺมันគូប្លង់มันរលូនប្រហែលទេប៉ុន្តែបងប្អូនធ្វើការការឡាយធម្មតាគឺដើររូតែម្ដងបាទអញ្ចឹងនិយាយពិតជាក់ស្ដែងគឺកុំព្យូទ័រហ្នឹងប្រើបានអីគឺខ្ញុំចម្លើងកម្មវិធីជូនបងប្អូន free តែម្ដងហើយសម្រាប់មកគ្រឿងនេះដែរគឺប្រពាក់ដោយ Windows license Windows 11បាទស្រេចបាទហើយបងប្អូនណាគឺពេលយើងយកមកមកទឹកពីស្រុកគេមកគឺគេយើងតម្លើងស្អាតរួចអស់គេតម្លើងឲ្យយើងរួចអស់បងប្អូននេះចុច power អត់ចេញទេបាទម៉ាស៊ីនទាំងអស់ចុច power អត់ចេញទេដូចបងប្អូនថាចុចអត់ចេញហ្នឹងធ្វើមិនដឹងមិនទៅពេលបងប្អូនត្រូវការគឺយើងចាប់ផ្ដើមដោត power នេះឆាយទៅគឺចុច power នោះដើរតែហ្មងអញ្ចឹងអត់តឲ្យវាដំណើរការទេបងប្អូនចុចនេះគឺអត់ដើរទេឃើញទេគឺវានៅស្អាតអញ្ចឹងទាំងអស់បាទនៅស្អាតដូចថ្មីអញ្ចឹងបងប្អូនណាដល់ដូចថ្មីអញ្ចឹងហើយបើពាក់ដើមបងប្អូននេះមាន USB ខាងនេះ2គ្រាប់បាទហើយខាងនេះមួយគ្រាប់ដែរបាទអញ្ចឹង USB 3គ្រាប់អឺ Type C បាទមួយគ្រាប់ charger នេះ HDMI បាទហើយនឹង network បាទ network របស់វាមាន slot សម្រាប់ដាក់ SD មាន slot ដាក់ SIM card បានមួយគ្រាប់ដែរបាទប៉ុន្តែបងប្អូនខ្ញុំមិនបាច់ប្រើ SIM card លើហ្នឹងទេនោះពិបាកបញ្ចូលលុយញ៉ៃញ៉ៃប្រើទៅ SIM ប្រើលើទូរស័ព្ទ hotspot អ៊ីនធឺណិតដើរប្រយបានហើយបាទអញ្ចឹងមួយគ្រាប់នេះមានកាមេរ៉ាក៏អែមមួយគ្រាប់ចុចក្តារចុចអែមបាទហើយ memory RAM 8 GB ហើយនឹងប្រពាក់ដោយ storage MM M2 នោះគឺ256បងប្អូនយកធ្វើការប្រើប្រាស់ល្មមបាទសម្រាប់កិច្ចការងាររដ្ឋបាលទូទៅណាបាទស្អាតបងប្អូនណានេះមើលតូចបាទតូចច្រឡឹងមកល្មមសមរម្យបាទ14អ៊ីញបងប្អូនយកទៅប្រើមកគ្រប់ដល់មកគ្រាប់មកបាទទិញយកទៅប្រើគឺអឺនិយាយថាធានាបាទធានាលើ hardware ជូនបងប្អូនយកធ្វើការប្រើប្រាស់ហ្នឹងមួយខែដែរហើយសម្រាប់ software បងប្អូន error យ៉ាងម៉េចខ្ញុំធ្វើជូនហើយសម្រាប់ការដំឡើងគឺបងប្អូនមិនបាច់ចាំផ្ញើមកខ្ញុំនឹងដំឡើងកម្មវិធីជូនបងប្អូនអនឡាញក៏បានដែរព្រោះឥឡូវយើងអាចដំឡើងអនឡាញជូនបងប្អូនបានហើយបងប្អូនត្រូវការកែថែមថយអីខ្លះបងប្អូនមានតែអ៊ីនធឺណិតពាក់ចូលម៉ាស៊ីនហ្នឹងទៅគឺខ្ញុំនឹងដំឡើងជូនបងប្អូនអនឡាញទៅបន្ថែមទៀតបានអញ្ចឹងណាបាទហើយសម្រាប់មួយក្រុមនេះបងប្អូនដូចបងប្អូនបានដឹងហើយគឺជូនលក់ជូនបងប្អូនតែ260ដុល្លារទេបងប្អូនយកធ្វើការប្រើប្រាស់បាទបងប្អូនថាកុំព្យូទ័រលក់ថ្លៃបងប្អូនថ្លៃថោកវាពាក់ព័ន្ធជាមួយនឹងគុណភាពខ្ញុំមិនហ៊ានថាម៉េចទេព្រោះជួនកាលគុណភាពយើងខុសគ្នាក៏តម្លៃខុសគ្នាដែរមែនទេបងប្អូនណាបាទអញ្ចឹងបងប្អូនគិតថាទិញយកទៅប្រើការងាររដ្ឋបាលទូទៅបាទគឺយើងយកមកក្រុមនេះបាទអាចប្រើប្រាស់បានហើយបាទមិនបាច់ចាំខ្ពស់ពេកបាទយកទៅធ្វើការទូទៅប៉ុន្តែបងប្អូនថាមានអាខ្ពស់ជាងហ្នឹងទេបាទមានមានច្រើនគ្រាប់ណាស់បងប្អូនណាអាខ្ពស់ជាងហ្នឹងក៏មានអាទាបជាងហ្នឹងក៏មានបងប្អូនស្រឡាញ់មួយណាមកមួយហ្នឹងបងប្អូនមើលអាសែឋានមកតាមអាសែឋានដែលខ្ញុំបានដាក់នៅ description ឬក៏បងប្អូនតាក់ទងតាម Telegram បងប្អូនមើលអាចមកផ្ទាល់ក៏បានបងប្អូនណាអត់អីទេហើយបងប្អូន chat មកបាទឃើញអីវ៉ាន់ប៉ុណ្ណឹង តម្លើងកម្មវិធីជូនបងប្អូនប៉ុណ្ណឹងយកទៅធ្វើការគឺយកធ្វើការគឺអីវ៉ាន់អញ្ចឹងទៅតែម្ដងមិនមែនឃើញអីវ៉ាន់ស្អាតតាមវីដេអូដល់ពេលមកមើលជាក់ស្ដែងអីវ៉ាន់រយកភ្នែកដាក់មិនបានអត់ទេប៉ុណ្ណាគឺស្អាតធានាជូនបងប្អូនតែម្ដងយកធ្វើការប្រើប្រាស់មួយដឹងមួយខ្ញុំលក់គឺមិនមែនថាលក់ឈ្មោះលក់កន្លែងចោលទេគឺយើងរកស៊ីតើតាយើងស្មោះត្រង់នឹងគ្នាបានយើងអាចនឹងរកស៊ីជាមួយគ្នាបានមែនទេហើយសម្រាប់មកក្រុមហ្នឹងដែរគឺមាននៅក្នុងនេះបាទនេះ power បាទ power នេះបាទបងណា power ស៊ីនហ្មងគឺបងប្អូននេះ power បាទមាន power មានអឺមិននិយាយខ្លះមាន mouse pad ជូនបងប្អូនបាទមាន mouse pad ជូនបងប្អូនមានកាតាបបាទកាតាបដែលនេះជូនបងប្អូនបាទហើយនឹងមាននឹងមានមួយទៀតគឺបាទនេះម៉ៅជូនបងប្អូនមួយទៀតអញ្ចឹងយើងមានកាដូតិចតួចជូនបងប្អូនសម្រាប់តម្លៃពិសេសនេះអញ្ចឹងបងប្អូនចាប់អារម្មណ៍អាច chat ចូលមកតាម Telegram បាទបាទអរគុណច្រើនបងប្អូនដែលចាប់អារម្មណ៍អាច chat តាក់ទងបានមួយគ្រាប់នេះបាទលក់ធូរធូរបងប្អូនណា260ដុល្លារជូនបងប្អូនធ្វើការប្រើប្រាស់ធានាជូនម៉ាស៊ីនមួយខែហើយទៅនឹង software จะ lifetime បងប្អូនប្រើតទៅខ្ទេចកុំព្យូទ័រហ្នឹងហ្មងខ្ញុំតម្លើងជូនបងប្អូនប្រើរហូតហ្មងហើយនឹងដាក់ software មួយចំនួនឲ្យបងប្អូនយកធ្វើការប្រើបានហើយបន្ថែមទៅបងប្អូនមាន Word Office Excel Microsoft Office មក PowerPoint Word អីហ្នឹងណាបងប្អូនណាប្រើបានទាំងអស់ធម្មតាគឺអត់មានបញ្ហាទេហើយនៅលើប៊ូតុងវាគឺមានភ្លើងថែមមួយទៀតណាបាទដាក់ទៅភ្លើងវាភ្លឺចាយនៅលើហ្នឹងបងប្អូនប្រើយប់បានប្រើថ្ងៃក៏បានស្រួលហើយភ្លើងហ្នឹងយើងបងប្អូនអាចបិទបានបាទបងប្អូនណាគឺភ្លើងវាមិនមែនជាតែមានរហូតទេគឺយើងអាចបិទភ្លើងបិទអីបានណានេះបងប្អូនចង់ដឹងថាប៊ូតុងនោះមានលើក្របចុចនោះមានភ្លើងអត់បងប្អូនមើលលើ function key មើលចុង S នេះម៉ាស៊ីនខ្លះវាមានម៉ាស៊ីនខ្លះក៏អត់ទេបើអញ្ចឹងម៉ាស៊ីននេះវាមានដោយសារតែមាន S10 នេះវាមានតែដាក់ភ្លើងនៅលើហ្នឹងអញ្ចឹងបងប្អូនមើលតាហ្នឹងទៅបើសិនជាវាអាហ្នឹងមានភ្លើងវាថាក្របចុចហ្នឹងគឺមានភ្លើងហើយបងប្អូនអាចយកទៅប្រើបានពេលយកពេលអីស្រួលហ្មងអញ្ចឹងណាបាទអញ្ចឹងវីដេអូនេះគឺមានប៉ុណ្្នឹងទេសង្ឃឹមថាបងប្អូនចាប់អារម្មណ៍ជួយ share វីដេអូនេះម្នាក់មួយផងណាបាទអរគុណ bye bye.